ប្រសិនបើអ្នកឆ្លើយសំណួរទាំងអស់នេះដោយស្មោះត្រង់ជាអតិបរមាអ្នកនឹងស្គាល់ខ្លួនឯងច្បាស់ជាងអ្នកដទៃស្គាល់អ្នកចូលសិក្សាសំណួរខាងលើដោយប្រុងប្រយ័ត្នត្រឡប់មករកពួកវាម្ដងមួយក្នុងមួយសប្ដាហ៍នឹងជារៀងរាល់ខែហើយពិនិត្យមើលចំណេះដឹងបន្ថែមដែលជាតម្លៃអស្ចារ្យដែលបានបញ្ចូលឲ្យខ្លួនឯងព្រោះតើអ្នកនឹងទទួលតម្លៃទាំងនេះលុះត្រាតែអ្នកឆ្លើយសំណួរដោយស្មោះភាពស្មោះត្រង់ជាទីបំផុតតែបើណោះបើអ្នកមិនច្បាស់នឹងចម្លើយនៃសំណួរមួយចំនួនចូលស្វែងរកទីប្រឹក្សាផ្ដល់យោបល់ណាដែលអ្នកស្គាល់អ្នកច្បាស់ជាពិសេសអ្នកដែលគ្មានបំណងក្នុងការបញ្ចោចបញ្ចាអ្នកបន្តមកព្យាយាមមើលរូបភាពរបស់អ្នកតាមរយៈកែវភ្នែករបស់ពួកគេបទពិសោធន៍នេះនឹងធ្វើឲ្យអ្នកភ្ញាក់ផ្អើលមិនខានអ្នកមានសមត្ថភាពគ្រប់គ្រងទាំងស្រុងលើរបស់តែមួយប៉ុណ្ណោះហើយរបស់ទាំងនោះគឺគំនិតរបស់អ្នកនេះគឺជាការពិតសំខាន់បំផុតនិងគួរជាទីលើកទឹកចិត្តបំផុតសម្រាប់មនុស្សយើងវាប្រៀបដូចជាអំណាចទេពីធម្មជាតិរបស់មនុស្សអំណាចទេពដែលជាពុព្ភសិទ្ធផ្ដាច់មុខរបស់មនុស្សយើងនេះគឺជាមជ្ឈបាយតែមួយគត់ដែលអ្នកអាចប្រើដើម្បីគ្រប់គ្រងជោគវាសនារបស់អ្នកបើអ្នកបរាជ័យក្នុងការគ្រប់គ្រងចិត្តរបស់អ្នកច្បាស់ណាស់អ្នកប្រហែលជាមិនអាចគ្រប់គ្រងអ្វីៗទាំងអស់បានឡើយបើអ្នកខ្ជិលមិនចង់ខ្វល់ច្រើនអំពីរបស់ដែលជាកម្មសិទ្ធិរបស់អ្នកសូមឲ្យរបស់នោះគឺជាសម្ភារៈឬអចលនៈទ្រព្យទៅបានហើយប៉ុន្តែចិត្តរបស់អ្នកគឺមិនមែនជាសម្ភារៈឬអចលនៈទ្រព្យនោះទេវាគឺជាដួងវិញ្ញាណរបស់អ្នកដូច្នេះអ្នកត្រូវតែខ្វល់អំពីវាត្រូវតែការពារនិងប្រើប្រាស់វាដោយប្រុងប្រយ័ត្នជាទីបំផុតឲ្យដូចវាគឺជាអំណាចទេពដែលព្រះជាម្ចាស់ប្រទានឲ្យធម្មជាតិផ្ដល់ឲ្យអ្នកនៅឆន្ទៈនៅក្នុងខ្លួនព្រោះអ្វីទៅព្រោះធម្មជាតិមានបំណងចង់ឲ្យអ្នកអាចប្រើប្រាស់អំណាចទេពនេះបានជាអកុសលនៅក្នុងសង្គមរបស់យើងគ្មានទេច្បាប់ដើម្បីការពារប្រឆាំងនឹងបុគ្គលទាំងឡាយណាដែលបំពុលផ្លូវចិត្តរបស់អ្នកដទៃដោយការប្រើពាក្យសម្ដីអវិជ្ជមានទាំងដោយចេតនាក្តីឬអចេតនាក្តីទម្រង់មកផ្លិចបំផ្លាញនេះគួរឲ្យផ្ដន់ទាទោសដោយជាការដាក់ពិន័យធ្ងន់ធ្ងរបំផុតជាដើមព្រោះវាជាញឹកញាប់ពិតជាអាចបំផ្លាញឱកាសរបស់មនុស្សម្នាក់មិនឲ្យទទួលបានរបស់ដែលពួកគេចង់បានមនុស្សដែលពោពេញដោយគំនិតអវិជ្ជមានបានព្យាយាមប្រឆាំងលោក Thomas Edison ថាគាត់មិនអាចបង្កើតម៉ាស៊ីនដែលអាចថតសម្លេងរបស់មនុស្សបានទេព្រោះពួកគេអះអាងថាតាំងពីកើតមកមិនដែរអ្នកណាបង្កើតម៉ាស៊ីនបែបនឹងបានឡើយប៉ុន្តែលោក Edison មិនបានជឿពួកគេទេគាត់ដឹងនៅក្នុងចិត្តខ្លួនឯងច្បាស់ណាស់ថាគាត់អាចផលិតបានអ្វីក៏ដោយឲ្យតែចិត្តរបស់គាត់ជឿជាក់ថាអាចហើយសេចក្តីយល់នេះគឺជារបស់តែមួយគត់ដែលបានលើកដំកើងលោក Edison ឲ្យលេចធ្លោខ្ពង់ខ្ពស់ជាងវងមនុស្សទាំងអស់នោះមនុស្សដែលមានគំនិតអវិជ្ជមានបានប្រាប់លោក F.W. Woolworth ថាគាត់នឹងក្លាយជាមនុស្សដាច់ដៃមិនខានបើគាត់រឹងទទឹងចង់សាកល្បងបើកហាងដែលលក់ផលិតផលតម្លៃ5និង10សេននោះគាត់មិនបានជឿពាក្យសម្ដីរបស់ពួកគេទេគាត់ដឹងខ្លួនឯងច្បាស់ណាស់ថាគាត់អាចធ្វើអ្វីៗគ្រប់យ៉ាងប្រសិនបើគាត់មានផែនការនិងការគ្រប់គ្រងដោយជំនឿចិត្តមោះមុតតាមរយៈការវឹកហាត់សិទ្ធិរបស់គាត់ដើម្បីកម្ចាត់ភាពអវិជ្ជមានរបស់អ្នកដទៃចេញអំពីចិត្តរបស់គាត់គាត់បានប្រមូលទ្រព្យសម្បត្តិបានច្រើនជាង100លានដុល្លារមនុស្សដែលមានគំនិតអវិជ្ជមានបានប្រាប់លោក Joy Washington ថាគាត់គ្មានសង្គមឈ្នះទាហានអង់គ្លេសដ៏ច្រើនសន្តិសុខធំនោះបានឡើយប៉ុន្តែគាត់បានវឹកហាត់អំណាចទេពរបស់គាត់ឲ្យជឿជាក់លើខ្លួនឯងដូច្នេះហើយទើបឈ្មោះរបស់គាត់ត្រូវបានគេចងចាំរហូតមកដល់សព្វថ្ងៃខណៈពេលដែលឈ្មោះរបស់មេបញ្ជាការអង់គ្លេស Lord Cornwallis ត្រូវបានគេបំភ្លេចចោលមនុស្សសង្ស័យជាច្រើនបានសើចចំអកយ៉ាងចាស់ដៃនៅពេល Hereford បានព្យាយាមបង្កើតឡានដំបូងបង្អស់របស់គាត់ឲ្យរត់នៅលើផ្លូវនៃទីក្រុង Deadwood អ្នកខ្លះនៃមនុស្សទាំងនោះនិយាយថាគ្រឿងម៉ាស៊ីននេះមិនអាចប្រើប្រាស់កើតឡើយអ្នកផ្សេងទៀតនិយាយថាគ្មាននរណាមួយទៅចំណាយលុយលើម៉ាស៊ីនកំប៉ែកកំប៉ុកបែបនេះនោះទេប៉ុន្តែលោក Ford ឆ្លើយតបវិញថាខ្ញុំនឹងដាក់ឡានឲ្យរត់ជុំវិញពិភពលោកហើយទីបំផុតគាត់ធ្វើវាបានមែនការសម្រេចចិត្តរបស់គាត់បានប្រមូលទ្រព្យសម្បត្តិមកចាក់បង្កគ្នាច្រើនទៅទឹកទន្ទប់រហូតដល់កូនចៅ5ជំនាន់របស់គាត់ចាយវាមិនអស់ផងដើម្បីផ្ដល់ប្រយោជន៍ដល់បុគ្គលដែលកំពុងតែស្វែងរកទ្រព្យសម្បត្តិច្រើនទៅទឹកអស្ចារ្យចូលចងចាំចំណុចខុសគ្នាដាច់ច្រាស់រវាង Ford និងបុគ្គលបុគ្គលិកចំនួនជាង100,000នាក់របស់គាត់គឺនៅត្រង់នេះ Ford មានចិត្តម្ដងហើយដាក់វាក្រ Ford មានចិត្តមួយហើយដាក់វាក្រោមការ
គ្រប់គ្រងរបស់គាត់ចំណែកអ្នកផ្សេងទៀតក៏មានចិត្តរៀងរៀងខ្លួនដែរប៉ុន្តែពួកគេមិនបានព្យាយាមគ្រប់គ្រងវាសោះឡើយយើងលើកយកលោក Henry Ford មកនិយាយម្ដងហើយម្ដងទៀតព្រោះគាត់គឺជាឧទាហរណ៍អស្ចារ្យម្នាក់ដែលអាចបង្ហាញថាមនុស្សម្នាក់ដែលគ្រប់គ្រងចិត្តរបស់ខ្លួនបានគឺជាបុគ្គលដែលអាចជោគជ័យអ្វីអ្វីគ្រប់យ៉ាងឧទាហរណ៍នេះរបស់គាត់អាចវាយកំទេចមូលដ្ឋានគ្រឹះនៃពាក្យលេសដ៏គ្រោះថ្នាក់បំផុតខ្ញុំកើតមកគ្មានសំណាងទេលោក Ford ក៏កើតមកគ្មានសំណាងជាកូនអ្នកមានអ្វីដែរប៉ុន្តែគាត់បានកើតបង្កើតឱកាសឲ្យគ្រប់គ្រងវាដោយមានភាពមានអ្នកតស៊ូរហូតតតែគាត់ធ្វើខ្លួនឯងឲ្យคล้ายជាអភិជនម្នាក់ដែលមានទ្រព្យសម្បត្តិច្រើនជាងស្ដេច Grisus ទៅទៀតចិត្តដែលស្ថិតនៅក្រោមការគ្រប់គ្រងគឺជាលទ្ធផលកើតចេញអំពីវិន័យផ្ទាល់ខ្លួននិងទម្លាប់បើអ្នកមិនគ្រប់គ្រងចិត្តទេចិត្តនឹងគ្រប់គ្រងអ្នកវិញមិនខានរឿងនេះមិនអាចចរចាគ្នាបានទេវិធីសាស្ត្រដែលមានប្រសិទ្ធភាពបំផុតដើម្បីគ្រប់គ្រងចិត្តគឺត្រូវមានទម្លាប់ធ្វើឲ្យវារវល់ជានិច្ចផ្ដោតលើគោលបំណងរបស់អ្នកហើយត្រូវគ្រប់គ្រងដោយផែនការច្បាស់លាស់ចូលសិក្សាប្រវត្តិជីវិតរបស់មនុស្សណាម្នាក់ដែលសម្រេចភាពជោគជ័យអស្ចារ្យពេលនោះអ្នកនឹងសង្កេតឃើញថាគាត់បានគ្រប់គ្រងចិត្តរបស់គាត់ពេញបរិបូរណ៍និងលើសពីនេះទៅទៀតនោះអ្នកនឹងសង្កេតឃើញថាគាត់វឹកហាត់ការគ្រប់គ្រងនេះបានយ៉ាងជំនិចជាប់ជំនិចហើយបង្វែរវាតម្រង់ទៅកាន់ការសម្រេចកម្មវត្ថុរបស់គាត់បើគ្មានការគ្រប់គ្រងនេះទេជោគជ័យមិនអាចសម្រេចបានឡើយ